ក្រោយផ្ទុះព័ត៌មានពូម៉ៅមានអ្នកស្អំបេះដូងថ្មីស្រស់ស្អាតមិនចាញ់តារាពេលនេះខាងស្រីចេញមុខបញ្ជាក់ច្បាស់ជុំវិញទំនាក់ទំនងរវាងនាងនិងពូម៉ៅបែបនេះស្របពេលដែលលោកស្រីត្រីដាណាជាអតីតភរិយាកំពុងមានក្តីសុខដឹកដៃគូស្នេហ៍ថ្មីជាកំឡោះសង្ហាជួបរួមការនោះពូម៉ៅ ដែលជាអតីតស្វាមីក៏មិនអោយចាញ់ដែរដោយនោះកាលពីថ្ងៃទី2ខែធ្នូស្រាប់តែមាននារីស្រស់ស្អាតម្នាក់បង្ហាញសកម្មភាពផ្អែមល្ហែមជាមួយពូម៉ៅធ្វើឲ្យផ្ទុះការចាប់អារម្មណ៍ពេញបណ្ដាញសង្គមថានារីរូបស្រស់ម្នាក់នោះគឺជាគូស្នេហ៍ថ្មីរបស់ពូម៉ៅពូម៉ៅត្រូវបានគេស្គាល់យ៉ាងច្បាស់ថា ជាអតីតស្វាមីរបស់លោកស្រីត្រីដាណាអ្នកជំនួញស្រីកំពុងមានអតិពលនាពេលបច្ចុប្បន្នហើយគេក៏បានដឹងថែមទៀតថាអតីតប្តីប្រពន្ធមួយគូនេះបានចាប់ដៃគ្នាតាំងពីជីវភាពនៅតោកយ៉ាប៉ុន្តែបានប្រឹងប្រែងជាមួយគ្នារហូតមកមានជីវិតធូរធារ คล้ายជាសេដ្ឋីដល់បច្ចុប្បន្នបន្ទាប់ពីលែងលះចាក់ចេញទៅប្រើជីវិតរស់នៅរៀងៗខ្លួននោះគេឃើញថាលោកស្រីត្រីដាណាតែងតែចេញមុខក្នុងសង្គមជាមួយនឹងមុខចំនួនដល់ជោគជ័យជាច្រើនហើយថែមទាំងស្វែងរកបានម្ចាស់បេះដូងថ្មីជាកំឡោះសង្ហាសាច់ដុំធំ នឹងបានដឹកដៃគ្នាជួបរួមការកាលពីថ្ងៃទី3ខែធ្នូម្សិលមិញនេះងាកមកកាន់ពូម៉ាវិញក្រោយលែងលះលោកមិនសូវបង្ហាញខ្លួនក្នុងសង្គមប៉ុន្មាននោះទេហើយក៏មិនដែលបង្ហើបរឿងបេះដូងថាលោកមានអ្នកថ្មីហើយរួមនោះដែរតែថ្មីថ្មីនេះមហាជនបានភ្ញាក់ផ្អើលក្រោយឃើញនារីរូបស្រស់ម្នាក់ តែមានឈ្មោះថាស៊ីមស្រីមុំបង្ហោះរូបភាពស្និទ្ធស្នាលជាមួយពូម៉ៅព្រមទាំងក្រុមគ្រួសាររបស់លោកអមជាមួយសំណេរផ្អែមល្ហែមថែមទៀតទើបធ្វើឲ្យគ្រប់គ្នាកើតមានការសង្ស័យថាតើនារីរូបនោះជាគូស្នេហ៍របស់ពូម៉ៅឬយ៉ាងណាខណៈដែលខ្លះបានចូលទៅអបអរសាទរដល់អ្នកទាំងពីរព្រមព្រៀង ទោះជាយ៉ាងណាគ្រប់យ៉ាងគ្រាន់តែជាការគិតនិងការសង្ស័យរបស់អ្នកលេងបណ្ដាញសង្គមតែប៉ុណ្ណោះប៉ុន្តែសម័យខ្លួនមិនដែលបញ្ជាក់ពីទំនាក់ទំនងរបស់អ្នកទាំងពីរនោះទេដោយឡែកក្រោយមានការសង្ស័យច្រើនបែបនេះស្រីស្អាតស៊ីមស្រីមុំបានចេញបកស្រាយច្បាស់ហើយពីទំនាក់ទំនងរបស់នាងជាមួយពូម៉ៅថាតាមពិត អ្នកទាំងពីរមិនបានត្រូវជាអ្វីនឹងគ្នាទេពូលគឺគ្រាន់តែរាប់អានគ្នាប៉ុណ្ណោះតាមរយៈការបង្ហោះនៅថ្ងៃទី3ខែធ្នូលើគណនី Facebook ឈ្មោះស៊ីមស្រីមុំបានបញ្ជាក់ថាប្រេងសូមបងប្អូនកុំមានការយល់ច្រឡំរូបមិនសមមិញនាងខ្ញុំបង្ហោះលេងទេ Happy Single Life បងប្រុសហេរិតចំពោះអ្នកលេងបណ្ដាញសង្គមវិញទោះបីស្រីស្អាតស៊ីមស្រីមុំចេញមុខបញ្ជាក់យ៉ាងនេះក្តីប៉ុន្តែពួកគេមួយចំនួននៅតែពូលថាអ្នកទាំងពីរពិតជាស័ក្តិសមជាមួយគ្នាខ្លះបាទហើយអត្ថបទព័ត៌មាននៃខ្ញុំបាទបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា